បាទអរុនសុស្ដីអរុនសុស្ដីឬខ្ញុំទេឬខ្ញុំបាទទេទៀតជួយប្រាប់ផងអរុនសុស្ដីបរិផាង Good morning វិបុលត្រីវ៉ាន់ហេង Good morning brother តពណា You are early over there ឬខ្ញុំទេឬខ្ញុំទេសូមជួយប្រាប់ផងGood morning បងចាន់តាល់ណាឬខ្ញុំទេសូមជួយប្រាប់ផងជួយប្រាប់ផងទៀតបាទសួស្ដីប៉ុកកញ្ញុលបាទសូមអរគុណសួស្ដីនេះគឺជាវេទិកា live ជាមួយជេមសុកដែលធ្វើនៅព្រឹកថ្ងៃសុកដែលធ្វើនៅព្រឹកថ្ងៃសុកទី27ខែមេសាឆ្នាំ2018សារជាថ្មីម្ដងទៀតនេះគឺជាវេទិកា live ជាមួយ James Sock ដែលធ្វើនៅវេលាព្រឹកថ្ងៃសុកទី27ខែមេសាឆ្នាំ2018មេតិការឿងនៅវេលាព្រឹកនេះដំបូងចង់លើកយកព័ត៌មានអន្តរជាតិមួយដែលលោកអ្នកប្រហែលជាបានដឹងហើយថាគឹមចុងអ៊ុនមេដឹកនាំកំពូលនៃប្រទេសកូរ៉េខាងជើងបានមកជួបនឹងមេដឹកនាំគឺលោកប្រធានាធិបតីនៃសាធារណរដ្ឋកូរ៉េខាងត្បូងមានន័យថាមេដឹកនាំកូរ៉េខាងជើងបានមកជួបគ្នានឹងមេដឹកនាំកូរ៉េខាងត្បូងសួរថានៅទីណាហ៎ផ្ទះខ្ញុំនៅមុខផ្ទះខ្ញុំនៅមុខផ្ទះខ្ញុំហ្នឹងបាទដើមផ្កាខាងក្រោយនេះគ្រាន់តែក្នុងរយៈពេល48ម៉ោងទេគឺនៅស្រុកនេះធម្មជាតិរស់នៅដោយសេចក្តីប្រឹងប្រែងណាបាទនៅមុខផ្ទះខ្ញុំតើហ្នឹងអញ្ចឹងលោកអ្នកបានឮហើយថាមេដឹកនាំកូរ៉េខាងជើងនិងមេដឹកនាំកូរ៉េខាងត្បូងបានជួបគ្នានេះគឺជាការជួបកំពូលរវាងមេដឹកនាំប្រទេសទាំងពីរដែលបានដាច់ការតាក់ទងគ្នាអស់រយៈកាល10ឆ្នាំឬប្រហែល10ឆ្នាំជំនួបនៃមេដឹកនាំកូរ៉េខាងជើងនិងមេដឹកនាំកូរ៉េខាងត្បូងនេះគឺជាមេដឹកនាំកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនេះគឺជាអំណោយផលល្អមួយដល់ត្រចះត្រចង់តែវាមិនមែនជាច្រកចេញដែលមានវិថីធំល្វឹងល្វើយវាមិនមែនច្រកចេញដែលមានវិថីធំល្វឹងល្វើយគួរជាទីសង្ឃឹមនៅឡើយទេថាជ្រោយកូរ៉េនឹងមានសុវត្ថិភាព
ជ្រោយកូរ៉េនឹងមានដំណើរការទៅមុខឆ្ពោះទៅរកស្ថិរភាពនឹងការកាត់បន្ថយគ្រោះថ្នាក់ពីសង្គ្រាមនិងអាវុធប៉ារ៉ាម៉ាណូណាមិនមែនបាននៃដូច្នោះទេតែទោះបីជាយ៉ាងណាក៏ដោយការជួបគ្នារវាងមេដឹកនាំកំពូលនៃកូរ៉េខាងជើងនិងការដឹកនាំកំពូលនៃនិងមេដឹកនាំកំពូលនៃកូរ៉េខាងត្បូងគឺជាចំណុចមួយដែលមិនដែលបានកើតឡើងអស់រយៈកាល10ឆ្នាំមកហើយណាជំនួបនេះបង្ហាញឲ្យឃើញចំណុចមួយចំនួនវិជ្ជមានក្រាន់តែចំណុចមួយចំនួនជាវិជ្ជមាននោះណាក្រាន់តែចំណុចមួយចំនួនជាវិជ្ជមាននោះណាក្រាន់តែចំណុចមួយចំនួនជាវិជ្ជមាននោះវានៅមានចំណុចស្មុគស្មាញយ៉ាងច្រើនចុះហេតុដូចម្តេចបានជាខ្ញុំបាទជេមសុកលើករឿងកូរ៉េខាងណាអរគុណជីវិតពលករចេះមើលមុខហើយដឹងថាយួនអញ្ចឹងហើយបានយួននៅពេញស្រុកហើយពលករឯងខ្ទាតចាញ់មកធ្វើខ្ញុំគេនៅក្រៅប្រទេសឬក៏ធ្វើខ្ញុំកញ្ចះរបស់យួននៅក្នុងប្រទេសវាពលប្រកែមើលមុខពេកហ៎បាទអង្កលពីឆ្នាំ75ដល់79ណាដោយសារតែកំពូចថោករបស់ខ្មែរមួយចំនួនដែលប្រកែមើលមុខហើយថាគេយួននេះបានជាស្លាប់អស់ជាង3លានអ្នកណាអញ្ចឹងគ្រាន់តែឈ្មោះរបស់ពលករឯងក៏ប្រាប់ថាជាកញ្ចះបាតជើងរបស់យួនដែរពីព្រោះអីពីព្រោះអត់យល់អំពីការចេះដឹងជាខ្មែរអញ្ចឹងនៅស្ដាប់ទៀតក្មួយណាណាអរគុណដែលបានប្រាប់ថាមុខខ្ញុំនឹងដូចយួនប្រសិនបើមុខខ្ញុំនឹងដូចយួនសំណាងណាពីព្រោះខ្ញុំអាចរស់នៅក្នុងចំណោមយួនហើយចំណេញបានតែពលករឯងដែលគិតថាមុខខ្លួនដូចខ្មែរនោះទៅជាកញ្ចះគេបាត់ទៅជាខ្ញុំកញ្ចះគេពីព្រោះតែខួរក្បាលដ៏ថោកទាបបំផុតគ្រាន់តែមើលមុខក៏ដឹងគេយួនដែរអត់សិក្សាអត់អីទេអានឹងយ៉ាងអ្វីដែលខ្ញុំបាទ James Sock លើកយកមកអត្ថាធិប្បាយអំពីកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនេះគឺចង់ជម្រាបថាខ្ញុំបាទបានចេញคลิปវីដេអូនិង লাই វីដេអូញឹកញយណាคลิปវីដេអូនិង লাই វីដេអូញឹកញយជម្រាបបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អានអំពីតម្រុយនៃចំណុចក្តៅនៅក្នុងភូមិភាគអាស៊ីណាចំណុចជាតម្រុយនឹងចំណុចក្តៅនៃភូមិភាគអាស៊ីខ្ញុំបាទបាននិយាយឲ្យថាកាលណាជ្រោយកូរ៉េផ្ទុះសង្គ្រាមមិនយូរទេភូមិភាគតំបន់សមុទ្រចិនខាងត្បូងនឹងច្បាំងគ្នាហើយបើភូមិភាគសមុទ្រចិនខាងត្បូងច្បាំងគ្នាគឺកម្ពុជានឹងត្រូវភ្លើងសង្គ្រាមសមុទ្រចិនខាងត្បូងឆក់យកទៅមិនខានហើយខ្ញុំបានធ្វើសន្និដ្ឋានថាពេលនោះហើយដែលសង្គ្រាមឥណ្ឌូចិនលើកទី4ត្រូវផ្ទុះឡើងអញ្ចឹងកាលណាយើងមើលតម្រុយនៅជ្រោយកូរ៉េយើងមើលតម្រុយនៅជ្រោយកូរ៉េយើងឃើញថាសភាពស្ងប់រងាប់នៃស្ថានភាពនយោបាយក្នុងភូមិសាស្ត្រជ្រោយកូរ៉េវាស្ងប់
វាអំណោយផលដល់ endogen យើងអំណោយផលដល់ប្រទេសកម្ពុជាជាទីស្រឡាញ់ជាទីយកចិត្តទុកដាក់និងបងប្អូនប្រជាជនខ្មែរយើងអញ្ចឹងហើយបានខ្ញុំបាទ James Sock នឹងលើកណាខ្ញុំបាទ James Sock នឹងលើកយកណាខ្ញុំបាទ James Sock នឹងលើកយករឿងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងហ្នឹងមកជម្រាបជូនបងប្អូនប្រិយមិត្តជាទីគោរពជាទីស្រឡាញ់រាប់អានបាទអានឹងអញ្ចឹងទេណាបាទដូច្នេះអំណោយផលដែលចេញមកពីការធ្លាយធ្លុះទៅរកមេគាសន្តានាគ្នារវាងមេដឹកនាំកូរ៉េខាងជើងនិងកូរ៉េខាងត្បូងគឺបានមកពីបច្ច័យចូលរួម2ធំធំបច្ច័យចូលរួម1ដ៏ធំជាងគេបំផុតគឺនយោបាយរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ J. Trumpគឺជានយោបាយរបស់លោកប្រធានាធិបតីដូណាល់ J. Trumpដែលលោកប្រើប្រាស់នយោបាយដំបងធំណាប៉ុន្តែអង្អែលផងដែលធ្វើឲ្យកូរ៉េខាងជើងណាដែលធ្វើឲ្យកូរ៉េខាងជើងសប្បាយរីករាយមិនមែនភ័យទេសប្បាយរីករាយនឹងឆក់យកឱកាសដើម្បីបង្កើតភាពវិជ្ជមានហើយស្ងប់រម្ងាប់កម្ដៅនៃការគម្រាមកំហែងសង្គ្រាមអាវុធប៉ារ៉ាម៉ាណូនៅជ្រោយកូរ៉េនឹងបច្ច័យដ៏សំខាន់ដែលបានបរិច្ចាគចូលទៅក្នុងជំនួបរបស់មេដឹកនាំកូរ៉េខាងជើងនិងកូរ៉េខាងត្បូងដែលកើតឡើងនេះគឺបានមកដល់ធំធេងពីនយោបាយការបរទេសដែលប្រើដំបងផងប្រើភាពអង្អែលផងរបស់លោកប្រធានាធិបតីនៃសហរដ្ឋអាមេរិកដូណាល់ J. Trump ណាដែលកូរ៉េខាងជើងអាចឆក់យកឱកាសបានអាចឆក់យកឱកាសបានពីព្រោះកូរ៉េខាងជើងចង់បានអីកូរ៉េខាងជើងតាំងពីក្រោយប្រធានាធិបតីគឹមអ៊ីលសុងប្រធានាធិបតីដែលជាមេដឹកនាំកូរ៉េខាងជើងចង់បានជាទីបំផុតគឺឪពុករបស់លោកគឹមចុងអ៊ុនចង់បានជាគេជាទីបំផុតគឺការចរចាផ្ទាល់មាត់ជាមួយនឹងអាមេរិកពីព្រោះយុទ្ធសាស្ត្រកូរ៉េខាងជើងចង់បានការធានារ៉ាប់រងមួយពីសហរដ្ឋអាមេរិកផ្ទាល់មាត់ដែលពីដើមឡើយសហរដ្ឋអាមេរិកតែងតែបិទកម្ដៅសង្គ្រាមនៅកូរ៉េនៅជ្រោយកូរ៉េមិនឲ្យវារំងាប់បានទេពីព្រោះស្ថានភាពនយោបាយនៃខ្សែសមតាតាក់ទងនឹងជ្រោយកូរ៉េជាចំណុចយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិករបស់សហភាពសូវៀតរបស់ជប៉ុននិងចិនទៅតែពេលថ្មីថ្មីនេះទេដែលប្រធានាធិបតីដូណាល់ J. Trumpនឹងលោកសម្រេចណាធ្វើការកែប្រែពីនយោបាយហ្នឹងហើយលោកប្រធានាធិបតីសហរដ្ឋអាមេរិកបានបោះផ្លែសន្ទូចមួយឲ្យទៅលោកគឹមចុងអ៊ុនណាណា
មកបោះផ្លែសន្ទូចមួយឲ្យលោកកឹមចុងអ៊ុនដើម្បីប្រាប់ថាអាមេរិកកាំងអាចជួបជាមួយមេដឹកនាំកូរ៉េខាងជើងផ្ទាល់មុខអញ្ចឹងសញ្ញានៃការដែលមេដឹកនាំអាមេរិកនិយាយជាមួយកូរ៉េខាងជើងធ្វើឲ្យកូរ៉េខាងជើងឆក់ឱកាសយកហើយឈានទៅរកមេគាជំនួបកំពូលដែលកើតឡើងនេះគឺការជួបគ្នារវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនឹងចំណុចអញ្ចឹងទេណាបាទនេះគឺជាបច្ច័យដ៏ធំមួយផ្នែកនយោបាយការបរទេសណាដែលបរិច្ចាគយ៉ាងធំធេងទៅដល់ការជួបគ្នាដែលកើតឡើងនៅក្នុងប្រហែលថ្ងៃនេះរវាងមេដឹកនាំកម្ពុជាកូរ៉េខាងជើងនិងមេដឹកនាំកូរ៉េខាងត្បូងខ្ញុំនិយាយថាមេដឹកនាំកម្ពុជាកូរ៉េខាងជើងប៉ុន្តែខ្ញុំអត់និយាយថាមេដឹកនាំកម្ពុជាកូរ៉េខាងត្បូងទេមិនបានខ្ញុំប្រើពាក្យពីរហ្នឹងពីព្រោះមេដឹកនាំកូរ៉េខាងជើងគឺជាមេដឹកនាំផ្ដាច់ការខ្ញុំហៅថាកម្ពុជាចំណែកមេដឹកនាំកូរ៉េខាងត្បូងជាមេដឹកនាំប្រជាធិបតេយ្យជាប់ឆ្នោតអញ្ចឹងខ្ញុំហៅថាមេដឹកនាំតែប៉ុណ្ណឹងឯងអត់កម្ពុជាទេឃើញទេណាហ្នឹងអញ្ចឹងបច្ច័យមួយទៀតបច្ច័យទី2ដែលបានបរិច្ចាគចូលទៅដល់នយោបាយការទូតដែលទៅនឹងបានទទួលពីជ្រុលកូរ៉េណាគឺកូរ៉េខាងជើងបានទទួលជោគជ័យជាស្ថាពរក្នុងការសាកល្បងបំផ្ទុះបរិមាណូដែលកូរ៉េខាងជើងមានបច្ចេកវិទ្យាប្រដាប់ខ្លួនដោយគ្រាប់បែកនិងកំជួចបរិមាណូមួយចំនួនដែលកូរ៉េខាងជើងអាចធានាសវត្ថិភាពប្រទេសរបស់ខ្លួនបានធានាសវត្ថិភាពរបបផ្ដាច់ការរបស់ខ្លួនបានអាចទៅជាដំបងមួយកាន់នៅក្នុងដៃទៅចរចាជាមួយនឹងសម្ព័ន្ធមិត្តអាមេរិកពលគឺកូរ៉េខាងជើងវាមានប្រដាប់គ្រាប់បែកវាមានកំជួចប៉ាម៉ាណូហើយវាបានធ្វើការបំផ្ទុះដោយជោគជ័យហើយវាទទួលនៅបច្ចេកវិទ្យាល្មមវាអាចការពារខ្លួនវាបានពីព្រោះចំណុចណាចំណុចសំខាន់របស់នយោបាយកូរ៉េខាងជើងគឺចង់រក្សារបបដែលបានបង្កើតឡើងក្រោយសង្គ្រាមកូរ៉េគឺរបបសំទោសរបបដែលបានបង្កើតឡើងក្រោយសង្គ្រាមលោកលើកទី2គឺរបបសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េរេស៊ីមរបស់កូរ៉េខាងជើងនឹងចង់រក្សាហ្នឹងអញ្ចឹងដើម្បីរក្សាហ្នឹងបានវាតរមានក្របបែកប៉ាម៉ាណូឬមានកំជ្រួចបងប្អូនឃើញទេអញ្ចឹងបច្ច័យដ៏ធំមួយគឺនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកកែប្រែបច្ច័យដ៏ធំមួយទៀតគឺសុវត្ថិភាពល្មមសំរុំរបស់កូរ៉េខាងជើងអាចធានាការពាររបបរបស់ខ្លួនបានទៅកឹមចុងអ៊ុននឹងឆក់យកឱកាសមកជួបជាមួយនឹងមេដឹកនាំកូរ៉េខាងត្បូងលោកអ្នកប្រិយមិត្តជាទីស្រឡាញ់ជាទីគោរពរាប់អានកូនក្មួយនេះគឺជារឿងកូរ៉េខាងជើងនិងខាងត្បូងដែលខ្ញុំជើងសោកលើកមកនិយាយប៉ុន្តែវាតាក់ទងនឹងសមតាវាតាក់ទងនឹងសមតាវាតាក់ទងនឹង line of equilibrium
អង់គ្លេសគេហៅ line of equilibrium ណាវាតកតងនឹងសមតាដែលយុទ្ធសាស្ត្រនៅក្នុងភូមិភាគអាស៊ីខាងនោះចឹងអល់បង្ហាញភាពតកតងនឹងអរិយបតចឹងអល់បង្ហាញសភាពការតកតងនឹងសមតាដែលគូវានៅក្នុងតំបន់ក្តៅនៃសមុទ្រចិនខាងត្បូងជាប់នឹងជ្រោយឥណ្ឌូចិនណាលោកអ្នកឃើញទេអាហ្នឹងអញ្ចឹងណាអញ្ចឹងគឺជាចំណុចអ្វីដែលកើតឡើងនៅកូរ៉េខាងជើងវាអំណោយផលមកសមុទ្រចិនខាងត្បូងវាអំណោយផលមកវៀតណាមអំណោយផលមកអាមេរិកអំណោយផលមកចិនអំណោយផលមកបណ្ដាប្រទេសនៅឥណ្ឌូចិនមានកម្ពុជាជាដើមដែលវាតាក់ទងនឹងសមតាណៃណងនៅក្នុងភូមិសាស្ត្រនយោបាយសមុទ្រចិនខាងត្បូងឃើញទេនេះគឺជាចំណុចមួយដែលខ្ញុំបាទលើកមកដើម្បីជូនបងប្អូនឲ្យកលែកមើលអំពីភាពណៃណងគ្នារវាងនយោបាយការបរទេសណាខ្ញុំបាទជូនប៉ុណ្ណឹងមុននឹងសរុបរឿងនេះខ្ញុំបាទចង់ជម្រាបថាដំណើរធ្លាយធ្លុះទៅរកមេគាចរចាគ្នារវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងទោះបីវាបានផ្ដល់នូវភាពរំភើបមួយជាទីត្រេកអររបស់អ្នកដែលសង្កេតការភូមិសាស្ត្រនយោបាយក៏ដោយក៏ភាពធ្លុះធ្លាយទៅរកមេគាសន្តិនិកនឹងការចរចាគ្នានេះវាត្រូវដើរឆ្លងកាត់នៅចំណុចដ៏មហាស្មុគស្មាញជាច្រើនរយចំណុចហើយវាត្រូវឆ្លងកាត់គ្រោះថ្នាក់នៃការចាក់រុកឆ្កឹះឆ្កៀលដែលអាចកើតឡើងចេញពីសមាជិកជប៉ុនសមាជិកចិនសមាជិកចិនណាវាអាចកើតឡើងចេញពីសមាជិកជប៉ុនសមាជិកចិនសមាជិករុស្ស៊ីជាដើមណាទេណាវាអាចកើតឡើងអញ្ចឹងនៅពេលដែលដំណើរធ្លាយទៅមុខនៃមេគាចរចាគ្នារវាងកូរ៉េខាងជើងកូរ៉េត្បូងណាកូរ៉េខាងជើងនិងកូរ៉េត្បូងនឹងត្រូវរងគ្រោះពីការចាក់រុកនានាដែលការចាក់រុកនានានឹងត្រូវខំប្រឹងទំលុះទំលាយឲ្យបានបើមិនចឹងទេជ្រោយកូរ៉េវានឹងវិលត្រឡប់ទៅកាន់ស្ថានភាពដើមដែលជាស្ថានភាពសឹកកើតឡើងតាំងពីឆ្នាំ1950មកឃើញទេលោកអ្នកអញ្ចឹងនយោបាយគេគិតអញ្ចឹងបាទនយោបាយគេគិតអញ្ចឹងឥឡូវសុំបញ្ចប់រឿងព័ត៌មានពីជ្រោយកូរ៉េសុំបញ្ចប់ព័ត៌មានពីជ្រោយកូរ៉េចូលមកដល់ព័ត៌មានតាក់ទងនិងសង្គមនយោបាយខ្មែរខ្ញុំបាទបានចេញនៅคลิปវីដេអូស្ដីអំពីការបើកគណៈបកថ្មីថ្មីនៅក្នុងប្រទេសកម្ពុជាចាប់តាំងពីការបើកគណៈបកប្រមាណខែមុន
មកដល់ការបើកគណៈបកថ្មីថ្មីហើយប្រហែលជានឹងមានការបើកគណៈបកនយោបាយថ្មីថ្មីតទៅទៀតខ្ញុំបានសង្កេតឃើញថាការបើកគណៈបកនេះវាមិនមែនជារឿងកើតចៃដន្យទេវាជាភាពអន្ទះអន្ទែងដូចមាន់រពងដែលមានចំណងតាក់ទងនឹងលោកសំរងស៊ីសូមបងប្អូនប្រិយមិត្តកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អានកុំប្រញាប់ចោទខ្ញុំថាខ្ញុំរករឿងលោករាំងស៊ីខ្ញុំគ្រាន់តែនិយាយថាអាបើកណបៈហ្នឹងវាតាក់ទងណៃណងជាមួយនឹងបុគ្គលលោកសំរងស៊ីដែលឆ្លេឆ្លាតក់កហល់ដូចមន់រពងដើម្បីរកច្រកចេញមិនមែនច្រកចេញដើម្បីប្រយោជន៍ខ្មែរទេគឺច្រកចេញដើម្បីប្រយោជន៍នយោបាយរបស់បុគ្គលឈ្មោះសំរងស៊ីនិងភរិយាគាត់អញ្ចឹងបុគ្គលសំរងស៊ីនិងភរិយាគាត់នឹងខំប្រឹងឆ្លេឆ្លាដូចមន់រពងបង្កើតនៅខ្សែសង្វាក់ណៃណងដែលវាតាក់ទងទៅនឹងការបង្កើតគណៈបកថ្មីថ្មីនេះខ្ញុំបាទបាននិយាយហើយថាយើងមិនចោតគណៈបកណាមួយទេចង់អាយ៉ងក៏ដោយមិនអាយ៉ងក៏ដោយបុគ្គលទាំងឡាយមានសិទ្ធិគ្រប់គ្រាន់បុគ្គលទាំងឡាយមានសិទ្ធិគ្រប់គ្រាន់ក្នុងការធ្វើនយោបាយហើយយើងក៏បានដឹងច្បាស់ពីភាពប្រកាសនិយមនៃសភាពការសង្គមនយោបាយខ្មែរហើយយើងក៏បានដឹងយ៉ាងច្បាស់ពីភាពប្រកាសនិយមនៃណាពីភាពប្រកាសនិយមនៃសង្គមនយោបាយខ្មែរណាបាទពីភាពប្រកាសនិយមនៃសង្គមនយោបាយខ្មែរភាពប្រកាសនិយមមួយដែលយើងបានដឹងគឺស័ក្តិសពនៃគណៈបកសង្គ្រោះជាតិប្រហែលជាបានគេលើកដាក់ក្នុងមឈូសគឺសាកសពនៃគណៈបកសង្គ្រោះជាតិបានត្រូវគេលើកដាក់ក្នុងមឈូសហើយគេនាំគ្នាលើកគ្របមឈូសនោះដាក់ទៅលើមឈូសហើយនាំគ្នាដំដែកគោលទោះបីជានៅក្នុងអន្តរកាលនៃការលើកសាកសពគណៈបកសង្គ្រោះជាតិដាក់ក្នុងមឈូសឲ្យគ្របឲ្យបំរុងនិងដំដែកគោលក៏ដោយក៏ភាពជាក់ស្ដែងនៃសភាពការសង្គមនយោបាយខ្មែរគឺយើងអាចប៉ាន់ប្រមាណបានថាការវិលត្រឡប់ទៅចូលរួមក្នុងឆាកនយោបាយវិញដោយគណៈបកសង្គ្រោះជាតិបានធ្លាក់ដល់ចំណុចទាបបំផុតបានធ្លាក់ដល់ចំណុចទាបបំផុតណាទេណាអញ្ចឹងហើយបានជាអ្នកនយោបាយជាពិសេសលោកសំរងស៊ីនិងភរិយារបស់គាត់រួមទាំងអ្នកដើរតាមគាត់រួមទាំងអ្នកដើរតាមគាត់ណារួមទាំងអ្នកដើរតាមគាត់ឆ្លេឆ្លាដូចមន់រពងដើម្បីទំលាយរកឱកាសឲ្យលោកហ៊ុនសែន
រាប់បញ្ចូលពួកគេក្នុងសេណារីយ៉ូនៃលខោននយោបាយខ្មែរខ្ញុំបានទទួលព័ត៌មានថែមទៀតកាលពីព្រឹកមិញណាថាគណៈបកកូនលោកកងកွမ်းដែលប្រកាសបង្កើតនេះមានតំណាងរាស្ត្រម្នាក់ពីរនាក់ដែលអត់បានជាប់ឈ្មោះនៅក្នុងចំនួនបញ្ជី118ចូលរួមហើយអ្នកតំណាងរាស្ត្រនឹងហ៊ុនសែនក៏ដោះលែងចេញពីគុកមកណាខ្ញុំក៏បានទទួលដំណឹងថាការចរចាឬក៏ការទៅតាក់ម៉ួយភាសាខ្មែរថាតាក់ម៉ួយភាសាក្រៀមណាក្រៀមភាសា colloquial language of the Khmer ទៅតាក់ម៉ួយដែលបានធ្វើឡើងកាលពីខែធ្នូឆ្នាំ2017ដែលខ្ញុំបាននិយាយថាក្រុមរបស់រាំងស៊ីនៅក្នុងស្រុកនិងក្រុមរបស់រាំងស៊ីនៅក្រៅស្រុករួមទាំងថ្នាក់ដឹកនាំរបស់ពួកប្រូរាំងស៊ីនៅសហរដ្ឋអាមេរិកបំរុងនឹងធ្វើកិច្ចការមួយដែលពាក់ព័ន្ធនឹងព្រះបរមរាជវាំងតែកិច្ចការនោះវាអត់បានសម្រេចទៅវិញអញ្ចឹងបើកលេខមើលខ្សែទាំងអស់ហ្នឹងការបង្កើតគណៈបកថ្មីនៅពេលថ្មីថ្មីនេះវានៅតែតាក់ទងនឹងបុគ្គលសំរាំងស៊ីនិងបុគ្គលជូឡុងសមូរានិយាយស្រួលស្ដាប់មែនតើវាជា games អសអសនៅកោយមានន័យថាវាជា plural វាជាពហុបកតើវាជាពហុវចនៈវាជា games ដែលនៅតែតាក់ទងបកគលសំរាំងស៊ីជូឡុងសមូរានៅហ៊ុនសែនណាលោកអ្នកប្រុសស្រីវានៅតែតាក់ទងបកគលជូឡុងសមូរានិងហ៊ុនសែនបន្ថែមលើនោះទៀតហេតុដែលលោកកំសុខាសម្រាប់ឲ្យមេធាវីមួយចំនួនចេញលិខិតឈប់ស្មារតីលោកក៏បានបង្ហាញឲ្យឃើញថាមេធាវីនោះសតតែមាននិន្នាការនយោបាយជាមួយនឹងសំរាំងស៊ីហើយមូលហេតុដែលខ្ញុំសង្ស័យឬក៏ខ្ញុំមើលទៅឃើញគួរឲ្យសង្ស័យដែលបណ្ដាលឲ្យលោកកឹមសុខាមិនចង់ឲ្យមេធាវីនោះតំណាងក្តីគាត់ស្មារក្តីឲ្យគាត់ពីព្រោះមេធាវីទាំងនោះមានម្នាក់
ឬ2នាក់បានបញ្ចេញវោហាសាស្ត្ររបស់ខ្លួនស្ដីអំពីសភាពការលោកកឹមសុខាដែលលោកកឹមសុខាអត់បាននិយាយអញ្ចឹងទេអានោះភាសាអង់គ្លេសគេហៅថា manipulation ភាសាខ្មែរប្រែថានិយាយឲ្យស្រួលស្ដាប់គឺម្ចាស់ខ្លួនអត់បានគិតអញ្ចឹងអត់បាននិយាយអញ្ចឹងទេប៉ុន្តែមានគេនិយាយថាម្ចាស់ខ្លួននិយាយអញ្ចឹងតែជាពាក្យសម្ដីជួនកាលទៅឲ្យប្រយោជន៍ទៅម្ខាងទៀតឲ្យបង្កើតភាពអវិជ្ជមានចំពោះសម័យខ្លួនដែលនៅក្នុងមន្ទីរឃុំឃាំងអញ្ចឹងដើម្បីសម្រាលបរិយាកាសលោកកឹមសុខាក៏សម្រេចណាលោកកឹមសុខាក៏សម្រេចមិនឲ្យមេធាវីមួយចំនួននោះបាទមិនឲ្យមេធាវីមួយចំនួននោះស្មាក្តីគាត់ទៀតទេភាសាសម័យខ្ញុំគេហៅស្មាក្តីគឺតំណាងក្តីឲ្យគាត់ឬនិយាយកិច្ចការស្ដីការក្តីគាត់បាទហៅថាស្មាក្តីណាលោកអ្នកអញ្ចឹងការកើតឡើងនៃគណៈបកនយោបាយថ្មីថ្មីនេះវាជាសិទ្ធិរបស់អស់លោកនឹងមែនប៉ុន្តែវាជាកិច្ចការបៃលុកបៃឡដែលតាក់ទងនឹងសំរងស៊ីជូឡុងសមូរ៉ានេះគឺជាការសន្និដ្ឋានមិនមែនជាការចោតប្រកាន់មិនមែនជាការនេះទេជាការសន្និដ្ឋានពីព្រោះខ្ញុំបានដឹងដំណឹងព្រឹកនេះថាមានតំណាងរាស្ត្រម្នាក់ដែលលោកហ៊ុនសែនឲ្យចេញពីគុកបានទៅនៅពីក្រោយខ្នងនៃការបង្កើតបកថ្មីណាហើយសូមជូនសារទៅតំណាងរាស្ត្រនឹងផងពីចេមសុកផ្ទាល់លោកឯងជាប់គុកក៏ដោយសារអ្នកណាលោកឯងដឹងហើយលោកឯងចេញពីគុកមកវិញដោយសារអ្នកណាលោកឯងដឹងហើយបើលោកឯងមិនព្រមឈប់ទេថ្ងៃក្រោយលោកឯងគេលក់ហើយពីព្រោះខ្នាតនយោបាយរបស់លោកឯងដែលធ្លាប់បានជាប់គុកនេះលោកឯងត្រូវគេលក់ភាសាខ្មែរតែលក់ណាបងប្អូនដែលលេងល្បែងហ៎ដែលលេងល្បែងហ៎ល្បែងបាយខំល្បែងអីគេលក់ណាគេលក់គេបង្កើតណាណាគេបង្កើតការលក់មនុស្សអ្នកនយោបាយកាលណាយើងជាសាររបស់ខ្ញុំឯណាមនុស្សអ្នកនយោបាយកាលណាយើងបំរើគេដល់គេមានអាសន្នណាដល់គេមានអាសន្នគេលក់យើងហើយពីព្រោះយើងគ្រាន់តែជាទេសកលនយោបាយបាទអញ្ចឹងជាសាររបស់ខ្ញុំចេមសុកសូមប្រាប់អញ្ចឹងណាខ្ញុំស្មានតែលោកឯងចេញពីគុកហើយចាកចេញពីប្រទេសកម្ពុជាឈប់ទៅពីព្រោះអញ្ចែពីព្រោះរឿងដែលលោកឯងជាប់គុកក៏ដោយសារចវាយលោកឯងដល់ពេលលោកឯងចេញពីគុកមកវិញលោកឯងទៅបំរើខ្សែនយោបាយចវាយលោកឯងអដែលអាហ្នឹងលោកឯងថ្ងៃក្រោយគេលក់ហើយប៉ុន្តែអាហ្នឹងជោគវាសនារបស់លោកទេខ្ញុំជាអ្នកសង្កេតខ្ញុំក៏ជំរាបលោកប៉ុណ្ណឹងណាអញ្ចឹងវិលទៅវិញដំណើរនៃការបង្កើតបកណាដំណើរនៃការបង្កើតបកវានៅណៃណងតាក់ទងនឹងបុគ្គលសំរងស៊ីសុមូរ៉ាដដែលណាបន្ទាប់មកទៀតយើងរៀនមើលការបង្កើតបក
អបៈខ្លះវាបង្កើតសំបីតានិមិត្តសញ្ញាវាហ្នឹងណាស្មាតោវាគូនិមិត្តសញ្ញាវាដូចកបីអាចចឹងវាគូអានិមិត្តសញ្ញាបៈវាហ្នឹងណាដោយសារបៈហ្នឹងវាជាបាយលុកបាយលម្ដងទៀតខ្ញុំសូមប្រាប់ខ្ញុំគោរពសិទ្ធិនយោបាយប៉ុន្តែខ្ញុំវិភាគពីនយោបាយស្ដាប់ខ្ញុំឲ្យបានខ្ញុំគោរពសិទ្ធិនយោបាយប៉ុន្តែខ្ញុំវិភាគនយោបាយមានអកណបៈខ្លះវាបង្កើតនិមិត្តសញ្ញាវាដូចកបីអាចចឹងដូចកបីពងរិះអាចប្រែតប្រែតចឹងចាញ់ប្រឡេប្រឡាមកដូចកបីអាចចឹងបង្ហាញឲ្យឃើញពីខួរក្បាលរបស់វាដែលពោពេញទៅដោយអាចមានន័យថាអ្នកដែលបង្កើតកណបៈហ្នឹងណាវាអត់មានធ្វើនយោបាយទេវាគ្រាន់តែបង្កើតអាចគោម្ដុំហើយវាទៅបង្កើតអាចគោម្ដុំទៀតវាបង្កើតអាចគោម្ដុំទៀតណាដែលអាអាចគោហ្នឹងវាទប់ជើងក្រែឲ្យច ਵਾਈ វាវាទប់ជើងក្រែឲ្យម្ចាស់វាវាទប់ជើងក្រែឲ្យតួឯកវាអញ្ចឹងហើយបានសុំបីតែឈ្មោះបៈក៏វាបង្កើតដោយអាចរីអញ្ចឹងបងប្អូនហើយអានិមិត្តសញ្ញា logo បៈហ្នឹងណាវាបង្កើតដូចកបីកំពុងជុះអាចអញ្ចឹងវាគ្មានយកចិត្តទុកដាក់អីទេវាធ្វើឲ្យទិដ្ឋភាពណាវាធ្វើឲ្យទិដ្ឋភាពនៃនយោបាយខ្មែរច្បល់ដូចបាយជ្រូកអញ្ចឹងម្ដងទៀតខ្ញុំប្រាប់ខ្ញុំគោរពសិទ្ធិនយោបាយប៉ុន្តែខ្ញុំមានសិទ្ធិធ្វើការវិភាគនយោបាយបងប្អូនណាយល់ជ្រៅហ្នឹងក៏អញ្ជើញបងប្អូនណាមិនទាន់យល់ពិចារណាមែនទេវាបង្កើតគណៈបកមួយវាដាក់ឈ្មោះកលិកលិញឆាក់បន្តមកទៀតវាគូនិមិត្តសញ្ញាវាដូចកបីជុះអាចចឹងដូចកបីមួយដែលចំតោងខ្លួនជុះអាចចឹងណាដូចចំតោងខ្លួនជុះអាចចឹងណាអមានអ្នកតវ៉ាទៀតនិយាយដូចលោកឯងរបៀបមនុស្សកំសាកមិនហ៊ានចូលស្រុកជាង40ឆ្នាំហើយអេឥឡូវចាត់ទុកថាខ្ញុំកំសាកតែចោះអូខេហើយចូលលោកឯងដែលមិនកំសាកហ្នឹងទី1ដាក់ឈ្មោះក៏មិនហ៊ានដាក់ឈ្មោះណារូបថតក៏មិនហ៊ានដាក់ត្រឹមត្រូវសញ្ញាក៏អត់មានហើយសកម្មភាពក៏អត់មានឥឡូវនេះថាអាមនុស្សកំសាកខ្ញុំហ្នឹងវា40ឆ្នាំហើយវាមិនចូលស្រុកទេប៉ិនលោកឯងមានអាចអីលោកឯងជាតង្កូវអាចរហូតមក40ឆ្នាំតែខ្ញុំមិនចូលស្រុកទេលោកឯងនៅតែអាចអដែលនៅតែជាអាចនៅតែជាតកៅអាចអដែលឥឡូវខ្ញុំអង្វរលោកឯងវិញអំរែកដួងចិត្តលោកអំរែកដួងចិត្តកាលតែឈ្មោះលោកអត់ហ៊ានដាក់ផងសញ្ញាក៏លោកមិនហ៊ានចាញ់ផងអតសញ្ញាណក៏អត់ហ៊ានចាញ់ផងហើយ40ឆ្នាំដែលខ្ញុំកំសាកនេះលោកឯងជាតកៅអាចរហូតឥឡូវនេះខ្ញុំអង្វរលោកឯងខ្ញុំអង្វរឲ្យលោកឯងធ្វើកិច្ចការលោកឯងទៅឥឡូវស្រុកខ្ញុំមិនជន់វាជារឿងអន់ណាស់ខ្ញុំកំសាកតែចុះខ្ញុំទទួលថាខ្ញុំកំសាកប៉ុន្តែតែលោកឯងស្រឡាញ់ស្រុកលោកឯងធ្វើឲ្យវាក្រាន់បើជាងខ្ញុំកុំឲ្យគេហៅថាអាអាចអាអាចបានតែមករករឿងគេអាគេមិនចូលស្រុកឲ្យវាទើសក្បាលអាអាចឯងហ៎ភ្លឺទេហ៎មិនក៏អាអាចឯងនៅតែជាអាចនៅតែជាតកូវអាចរបស់សង្គមអាចគោហ្នឹងមកគុំមិនគំកសាងសង្គមនឹងក្រែងឯងមិនចូលចិត្តទេអាអាចបើឯងចូលចិត្តឯងក៏ជាអាចឯងមិនចូលចិត្តក៏ឯងជាតង្កូវអាច
អាចដូចតែគ្នាឥឡូវនេះកំសាអត់ចូលស្រុកទេកំសាវាទើសក្បាលអាអាចឯងបើអញមិនចូលស្រុកអញមានតនុំអញតែអាអាចឯងនៅក្នុងប្រគុណដូច្នេះហើយរឿងគឺរឿងរបស់ឯងណាឯងមិនអាចខ្លាយទៅជាមេម្បៅបានទេបើឯងនៅតែជាអាចស្ដាប់បានទេអមរេកដួងចិត្តខ្ញុំមិនមែនខឹងទេខ្ញុំនិយាយលេងឲ្យយល់ If you are just a piece of shit and you become a shit worms and then you are saying some people is coward did not dare to return home because he or she is a coward but you are become a shitty worms living in excrements of the Vietnamese who spit who shit in that hole and you could not do anything even your name even your identity you don't have it what is the value of argument វាអត់ទៅរួច there is no value យល់ទេឥឡូវនេះថាខ្ញុំមិននិយាយខ្ញុំវាកំសាឥឡូវខ្ញុំទទួលខុសត្រូវកំសាអំរែកដួងចិត្តឯងធ្វើឲ្យស្រុកខ្មែរល្អទៅឥឡូវមិនបាច់ធ្វើឲ្យស្រុកខ្មែរល្អទេធ្វើឲ្យតែខ្លួនឯងរួចពីអាចទៅបានហើយខ្លួនឯងคลายទៅជាតកៅអាចឲ្យខំប្រាប់ទេវបុត្រខំប្រាប់ទេវបុត្រទេវបុត្រអើយឯងនឹងមិនល្អជាងអញទេទេវបុត្រអញនេះពលឹមឡើងនេះឃើញកប៉េះគូតយួនកប៉េះគូតខ្មែរមកប្រែតប្រែតដាក់លើក្បាលអញទេវបុត្រអើយជីវិតអញជាតកៅនៅក្នុងប្រគុណអាចនេះសប្បាយណាស់ទេវបុត្រអើយឯងកំសាកទេទេវបុត្រឯងនៅឋានសួគ៌ឯងកំសាកទេណាឯងកំសាកទេឯងនេះមនុស្សកំសាកឯងពាក់មាសពាក់ប្រាក់ឯងកំសាកទេអាទេវបុត្រអើយអញនេះបានស្រួលពលឹមឡើងគាត់ទៅបើកភ្នែកឡើងឃើញកកូតអាចយួនវាជុះអាចប្រែតមកដាក់មុខអញងើបឡើងឃើញកកូតអាចចិនវាជុះប្រែតមកដាក់អញណាងើបឡើងឃើញកកូតសំផឹងវាប្រែតមកដាក់ក្បាលអញអានឹងល្អហើយកតញ្ញូអញ្ចឹងអំរែកដួងចិត្តឯងនឹងធ្វើឲ្យតែខ្លួនឯងរួចដល់ខ្ញុំកំសាខំប្រឹងនិយាយបយលអំពីតំណើណៃណងនៃការបោកប្រាស់នយោបាយអត់ព្រមស្ដាប់ទេមកអំពីអត់មានតិចមានតែមាត់ហ៎ខ្ញុំមិនដឹងទេបើខ្ញុំចង់សាក់លបងតវ៉ានឹងអាពួកហ៎អាពួកដែលវាមកដល់វាអាងសិទ្ធិសេរីភាពនៅក្នុង Facebook អីវាចាញ់មកតង៉ែនអីណាអារឹងអញ្ចឹងឲ្យយល់មិនដឹងខឹងអីណាអត់មានឈ្មោះអត់មានរូបអត់មានសញ្ញាណហើយមកចោតតែគេកំសាកមកចោតគេអញ្ចេះមកចោតគេអញ្ចោះអាខ្លួនឯងនឹងមុខក៏គ្មានសញ្ញាណក៏គ្មានឧត្តមគតិក៏គ្មានណាអានឹងអញ្ចឹងអយៈកាលកន្លងមកអវ័យដែលកើតជាគណៈបកនយោបាយហ្នឹងណាវាជាអវ័យណាអវ័យដែលជាកំណើតនៃគណៈបកនយោបាយហ្នឹងគឺវាតកតងណាវាតកតងបញ្ញា not you cannot advise me anymore since you insulting me you do not have a rationalism so there is no good advice from you
Remember what you wrote? ណាខ្ញុំអត់ take advice ពីមនុស្សដែលក្រូតដែល insulting my talk show ទេយល់ទេអាហ្នឹងវាជា capacity របស់ខ្ញុំ to deal with that. You don't need to tell me to be patient. What you wrote, I copy and keep it. I understand your heart and mind. I understand your mentality. ខ្ញុំយល់អំពីដួងចិត្តរបស់នរឯងយល់ទេ? It doesn't mean you wrote something. It doesn't mean you wrote something and I did not take notice of it. ងាំងតើយល់ណាអញ្ចឹងការបង្កើតគណៈបកនយោបាយការបង្កើតគណៈបកនយោបាយវានៅតែតាក់ទងណែនាំនឹងគ្នារវាងអ្នកនយោបាយដែលអ្នកនយោបាយនោះបានបំផ្លាញបកសង្គ្រោះជាតិដែលអ្នកនយោបាយនោះបានបំផ្លាញបកសង្គ្រោះជាតិរួចទៅហើយណាលោកអ្នកណាអាហ្នឹងគឺអញ្ចឹងJames David សួរថាបងអាចទៅលេងស្រុកយើងបានខ្ញុំចង់ទៅជាមួយបងម្ដងខ្ញុំទៅអង្កលក៏បានដែរស្រុកខ្មែរព្រោះបងប្អូនមួយចំនួនចោលតែខ្ញុំហ៊ុនសែនខ្ញុំគណៈបកប្រជាជនអញ្ចឹងគណៈបកប្រជាជន is my friend ណា CPP is my friend ដល់ CPP is my friend ខ្ញុំទៅស្រុកខ្មែរមានធ្វើអីណាតែវាអញ្ចឹងឥឡូវនឹងវាអាលឺជីឥឡូវនឹងវាអាលឺជីសពពីដើមខ្នុលណាអាចែកហ្វ្រូតខ្ញុំញ៉ាំបានឥឡូវខ្នុលដាក់បានដាក់លំមាត់អឺល្ហុងញ៉ាំបានលំមាត់អឺសាវម៉ាវឥឡូវញ៉ាំលែងបានមានញ៉ាំលែងបានម៉ាក់ប្រេងម៉ាក់ប្រាងដាក់អត់បានដាក់ទៅប្រមោមាត់ឡើងដោយប្រមោមាត់ក្បីណាប្រហុកញ៉ាំអត់បានទេដាក់ទៅលើឈាមដាក់ទៅ high blood pressure អូខេតោះអញ្ចឹងទៅនៅស្រុកខ្មែរត្រីងៀតក៏ញ៉ាំអត់បានត្រីងៀតខ្មែរឆ្ងាញ់ណាស់ត្រីងៀតខ្មែរឆ្ងាញ់ណាប៉ុន្តែដាក់អត់បានទេណាដាក់ទៅវាឡើងឈាមអញ្ចឹងខ្ញុំមិនដឹងទៅធ្វើអីហើយបើរឿងអង្គរវត្តវិញខ្ញុំសិក្សាពីអង្គរវត្តខ្ញុំសិក្សាពីសិលាចារឹកខ្ញុំសិក្សាពីប្រាសាទបុរាណខ្ញុំសិក្សាពីប្រវត្តិសាស្ត្រអញ្ចឹងវាអត់មានអីញ៉ាំសប្ងៃមានតែចេកណាំវ៉ាមួយទេនៅស្រុកខ្មែរមានតែចេកណាំវ៉ាទេណាហើយបើត្រីនៅស្រុកខ្មែរអអង្កែបទេអង្កែបដាក់ឆ្អាតហ្មងមិនដឹងយ៉ាងម៉េចដាក់ឆ្អាតខ្ញុំសុំទោសចុះខ្ញុំឥឡូវវាដោណាបាទត្រីរស់ត្រីផ្ទក់ត្រីអណ្ដែងត្រីឌៀបត្រីឆ្ដោញ៉ាំអត់បានទេញ៉ាំអត់បាននេះឆ្អាតហ្មងមិនដឹងយ៉ាងម៉េចឆ្អាតសប្ថ្ងៃនៅតែក្ដាមស្រែទេក្ដាមស្រែតូចតូចណាក្ដាមស្រែអីអញ្ចឹងបន្តិចបន្តួចអឺញ៉ាំអត់បានដល់ញ៉ាំអត់បានមិនដឹងទៅស្រុកធ្វើអីណារបស់ដែលអាចទៅស្រុកវិញរបស់ដែលអាចត្រឡប់មកប្រទេសខ្មែរវិញហើយដែលចង់ធ្វើមានតែមួយទេគឺនំគមនំគមខ្មែរខ្ញុំញ៉ាំវាមិនកើតញ៉ាំមិនកើតហ្នឹងមិនមែនមកពីនេះទេមកពីអញ្ចេះខ្ញុំញ៉ាំអត់កើតនំគមខ្មែរពីព្រោះជីតាខ្ញុំគាត់មិនឲ្យញ៉ាំគាត់បដៅមកណាគាត់បដៅមកអញ្ចឹងទៅខ្ញុំវាអត់អាចនឹង
ធ្វើអីប៉ះពាល់ដល់ដំបូលមានការអប់រំរបស់តាខ្ញុំទេអាហ្នឹងអញ្ចឹងអរបស់ដែលខ្ញុំចង់ធ្វើហើយខ្ញុំមកស្រុកខ្មែរធ្វើដែលចង់ធ្វើណាទី1ខ្ញុំចង់ឲ្យអ្នកនយោបាយរួមសុខរួមទុក្ខណារួមសុខរួមទុក្ខយកយល់គ្នាទៅដើម្បីដំណើរការក្នុងការកសាងប្រទេសទី1ទី2ដល់ការកសាងប្រទេសទៅខ្មែរយើងក៏បានធូរស្រាលខ្លះខ្លះទៅខ្ញុំមកស្រុកខ្មែរខ្ញុំមានតែគោលបំណងមួយទេគឺបង្រៀនក្មេងខ្មាងដែលគ្នាក្រីក្រអត់មានឱកាសចូលរៀនធំដុំនៅមុខវិជ្ជាមួយចំនួនដែលខ្ញុំចេះខ្ញុំចង់បង្រៀនក្មេងខ្មាងដែលគ្នាគ្មានឱកាសចូលរៀនសាលាធំដុំឲ្យចេះនៅមុខវិជ្ជាមួយចំនួនដែលខ្ញុំចេះដោយចាប់ផ្ដើមពីការបង្រៀននៅភាសាបរទេសបន្តិចបន្តួចជា basic language course ណានឹងបង្រៀននៅវិជ្ជាជីវៈឲ្យខ្មែរចេះសម្រាប់យកទៅចិញ្ចឹមជីវិតខ្ញុំចេះដឹងបន្តិចបន្តួចខ្ញុំចង់មកបង្រៀនកូនខ្មែរឲ្យចេះដោយអត់គិតលុយទេបង្រៀនទៅគ្រាន់តែថាឲ្យជួយបោសសម្រាមជួយជួសជុលថ្នាក់ជួយរៀបតុរៀបកៅអីជួយរែកទឹកឲ្យខ្ញុំមុជខ្លះផងជួយដាំដំណាំអីដើម្បីនឹងបង្រៀនកូនខ្មែរឧទាហរណ៍ខ្ញុំអាចបង្រៀនកូនខ្មែរបានអំពីបច្ចេកវិទ្យាណាមានតាំងពី network networking to be ជាជាងជួសជុល computer PC technician ឲ្យទៅជា networking technician អ្នកជួសជុលអ្នករៀបប្រព័ន្ធគណិតតុបកឲ្យទៅជា networking administrator នាយកគ្រប់គ្រងប្រព័ន្ធតូចប្រព័ន្ធកណ្ដាលការតាក់ទងនឹងព័ត៌មានវិទ្យាអីខ្ញុំអាចបង្រៀនបាននឹងមួយមួយទៀតបង្រៀនកូនក្មេងខ្មាងឲ្យចេះដឹងដើម្បីคลายទៅជាអ្នកតាក់ទងទេសចរគឺបង្រៀនអំពី English for tourismដើម្បីឲ្យក្មេងខ្មែរចេះនិយាយចេះប្រើភាសាហើយយល់ដឹងអំពីសាវតាប្រទេសកម្ពុជាអាចដើរជាមួយជនបរទេសដែលមកខ្មែរបានលុយបានកាក់ចាយខ្លះផងហើយអាចប្រាប់គេអំពីខ្មែរអំពីប្រទេសកម្ពុជានឹងឲ្យបានច្រើនដើម្បីឲ្យគេយល់កឹមសែងឲ្យខ្ញុំឈប់មិនបានប្រាប់យូរហើយអញ្ចឹងខ្ញុំឲ្យកឹមសែងឲ្យឈប់វិញណាកឹមសែងណាកឹមសែងចង់ឈប់វិញខ្ញុំឲ្យឈប់វិញ Do you want me to block you out?ចង់ឲ្យខ្ញុំដេញចេញហើយតាមឲ្យឈប់វិញពពុះប្រាប់ខ្ញុំចុះខ្ញុំថាខ្ញុំមិនឈប់ទេលោកហ៊ុនសែនសេអនុប្រាប់ខ្ញុំសេអនុសេសបុតមកខ្ញុំពីរដងមុនគាត់ងាប់គាត់មិនបានប្រាប់ឲ្យខ្ញុំឈប់ទេប៉ុន្តែគាត់លួងលោមខ្ញុំឲ្យខ្ញុំឈប់ខ្ញុំអត់ទាំងឈប់ទេម្ចាស់នរោត្តមវិជ្ជរាសេអ៊ីមែលមកខ្ញុំពីរដងមុនលោកសកុតណាដើម្បីឲ្យខ្ញុំជួយថ្នាក់ថ្នមសម្ដេចព្រះរាមខ្ញុំមិនឈប់ផងហើយមុខប្រហែលកឹមសែងឯងមកបដៅខ្ញុំឲ្យខ្ញុំឈប់ហ្មង
មុខអត់ទាំងមានទឹកដមផងនោះអត់មានអតិពលទេផងអញ្ចឹងខ្ញុំមិនឈប់ទេខ្សែនោះមុនងាប់ប្រាប់ខ្ញុំឲ្យលួងលោមកខ្ញុំឈប់ឲ្យខ្ញុំឈប់ផងពេលពោះខ្ញុំនឹកឃើញថាស្រុកខ្មែរស្រុករបស់ខ្ញុំណាណាឥឡូវហ្នឹងបើចង់ឲ្យខ្ញុំឈប់ខ្ញុំឲ្យកុំសេងឯងឈប់វិញណាអាហ្នឹងអញ្ចឹងណា It's open It's open down there Yeah សំទោសខ្ញុំមានមនុស្សមកធ្វើការប្រាប់គេបន្តិចអញ្ចឹងខ្ញុំចង់ដែលរបស់ដែលខ្ញុំអាចមកស្រុកខ្មែរបានគឺចង់បង្រៀនក្មេងហើយមិនមែនបង្រៀនក្មេងដែលចេះដឹងជ្រៅជ្រះទេខ្ញុំបង្រៀនក្មេងណាដែលទៀបទៀបពីព្រោះចំណេះដឹងរបស់ខ្ញុំជាចំណេះដឹងទៀបអញ្ចឹងផ្នែកខាង computer ផ្នែកខាងប្រព័ន្ធគណិតឧបករណ៍ផ្នែកខាង networking ផ្នែកខាង repair ផ្នែកខាង troubleshooting អីខ្ញុំអាចបង្រៀនបានបន្ទាប់មកទៀតខ្ញុំអាចបង្រៀនខាងផ្នែកទេសចរទាំង ecotourism ទាំង tourism ខ្ញុំអាចបង្រៀនដាំស្លម្ហូបបរទេសខ្ញុំអាចបង្រៀនអីច្រើនតទៅទៀតអាហ្នឹងខ្ញុំចង់បង្រៀនហើយខ្ញុំត្រូវការតបាយ3ពេលខ្ញុំត្រូវការតបាយ3ពេលហើយនឹងកូនក្មួយណាអាណិតខ្ញុំហែកទឹកឲ្យខ្ញុំមុជផងព្រោះខ្ញុំមិនចង់បង្រៀននៅក្នុងក្រុងទីប្រជុំជនទេខ្ញុំចង់ទៅបង្រៀននៅជនបទពីព្រោះជនបទអត់មានអ្នកណាចង់ទៅអញ្ចឹងដើម្បីឲ្យមានបរិយាកាសក្នុងការវិលត្រឡប់ទៅបង្រៀនក្មេងវិញខ្ញុំចង់វល់អ្នកនយោបាយឲ្យស្មោះត្រង់នឹងប្រទេសជាតិបន្តិចទៅហើយអ្នកនយោបាយរកសេចក្តីសុខរវាងគ្នានឹងគ្នាទៅឈប់ឈ្លោះគ្នាទៅអនុញ្ញាតឲ្យខ្មែរបានសុខផងខ្ញុំក៏បានទៅបង្រៀនក្មេងផងអាហ្នឹងទៅវិញអាហ្នឹងគឺពិតជាទៅវិញបងប្អូនណាហ្នឹងគឺចេមសុខមិនបដិសេធពីមាតុភូមិទេគឺទៅវិញបាទខ្ញុំអង់គ្លេសនិយាយអត់ព្រោះទេបងប្អូនពីព្រោះអង់គ្លេសខ្ញុំរៀននៅស្រុកខ្មែរបងប្អូនខ្ញុំចាញ់ពីមជ្ឈមណ្ឌលសិក្សាភាសាអង់គ្លេសស្រុកខ្មែរខ្ញុំរៀនអត់អា accent របស់ខ្ញុំអាសង់របស់ខ្ញុំនឹងអត់ព្រោះទេខ្ញុំមកនៅស្រុកគេរាប់ឆ្នាំខ្ញុំនៅនិយាយអង់គ្លេសអន់បំផុតប៉ុន្តែខ្ញុំអាចបង្រៀនបានខ្ញុំអាចបង្រៀន English by newspaper ខ្ញុំអាចបង្រៀន English for hotel and tourism ខ្ញុំអាចបង្រៀន Englishfor catering ខ្ញុំអាចបង្រៀន English for office automation ខ្ញុំអាចបង្រៀនរបស់ហ្នឹងគេហៅថាភាសាអង់គ្លេសសម្រាប់សន្តាគារនិងទេសចរអង់គ្លេសសម្រាប់ការិយាល័យណាណារបៀបរើកំប៉ុងខ្ញុំអត់បង្រៀនទេពីព្រោះអាហ្នឹងជាអាជីពពិសេសរបស់ខ្ញុំផ្សេងហាក់តែខ្ញុំនឹងបង្រៀនខ្មែរពីរបៀប recyclingខ្ញុំអាចបង្រៀនកូនខ្មែរអំពីរបៀប recycling ណា recycling គឺរបៀបប្រមែប្រមូលយករបស់អេតចាយហ្នឹងដើម្បីធ្វើឲ្យទៅជាមាសជាប្រាក់កំប៉ុងឲ្យទៅជាមាសផ្លាស្ទិកឲ្យទៅជាមាសអង្កាមឲ្យទៅជាមាស
សម្រាមឲ្យទៅជាមាសខ្ញុំអាចបង្រៀនអំពី recycling ហើយនឹងរបៀបរកទីផ្សារដើម្បីលក់អារបស់ហ្នឹងដើម្បីឲ្យទៅជាមាសសំបីតាអាចហើយនឹងនោមហ្នឹងក៏អាចធ្វើឲ្យទៅជាមាសបានដែរណាឲ្យទៅជាមាសបានដែរតែបង្រៀនកូនក្មួយបានជោគជ័យតលតាកូនក្មួយមានរបស់3បើកូនក្មួយអត់មានរបស់3ហ្នឹងទេបង្រៀនមិនបានជោគជ័យទេច្បាស់ជាជេរគ្រូហើយរបស់3ដែលកូនក្មួយត្រូវតែមានទី1ខំរៀនទី2ខំរកណាទី3ខំសន្សំបើកូនក្មួយខំអា3ហ្នឹងជាមួយតាចេមសុក I can assure you that you become successful. I can assure you that you become successful in your life. ខ្ញុំមានមិត្តភក្តិម្នាក់ខ្ញុំជំរាបសពថ្ងៃកំពុងតែខំបង្រៀនខ្មែរសម្បើមហើយខ្ញុំសូមបួងសួងដល់ព្រះជាម្ចាស់សូមឲ្យថែរក្សាមិត្តភក្តិខ្ញុំឲ្យបានសេចក្តីសុខសាន្តហើយសូមអបអរសាទរចំពោះមិត្តភក្តិខ្ញុំម្នាក់ដែលបង្រៀនខ្មែរដោយអស់ពីចិត្តមិត្តភក្តិខ្ញុំម្នាក់នឹងឈ្មោះទីម៉ូទីឈឹមឈ្មោះខ្មែរឈ្មោះហៅសុធនឈឹមឈ្មោះគាត់អាមេរិកាំងឈ្មោះទីម៉ូទីឈឹមដែលសពថ្ងៃគាត់គឺជាគ្រូបង្រៀនអំពីជោគជ័យវិជ្ជាគាត់កំពុងតែបង្រៀនអំពី knowledge of success ដែលឈ្មោះពិតគេគេហៅថា law of success ណាណាធម៌វិន័យនៃជ័យជំនះគាត់គឺជា certified instructor ដែលបានប្រឡងហើយជាប់ប្រកាសនីយប័ត្រនៅក្នុងស្ថាប័ន Napoleon Hill Institute គាត់ឈ្មោះ Timothy Chen ដែលសពថ្ងៃកំពុងតែបង្រៀនវគ្គវិជាសម្រាប់ជ័យជំនះដល់សិស្សនៅក្នុងមហាវិទ្យាល័យនៅសាកលវិទ្យាល័យដើម្បីឲ្យសិស្សទាំងឡាយនោះក្លាយទៅជាគ្រូបន្តដើម្បីនឹងបង្រៀនទ្រឹស្ដីសម្រាប់ជ័យជំនះដែលគេហៅថា Law of Success by Napoleon Hill លោកសុធនឈឹមឬទីម៉ូទីឈឹមគឺជាមិត្តភក្តិរបស់ខ្ញុំហើយជាមនុស្សដែលមានគុណសម្បត្តិពិតប្រាកដក្នុងការបង្រៀនគាត់ចេះជាងខ្ញុំច្រើនណាស់ណាលោកអ្នកដែលឃើញទេដែលឃើញមុខគាត់ឯងនៅ Facebook គាត់ឈ្មោះ Timothy Chen C H H I N ណានឹងជាមិត្តភក្តិខ្ញុំកំពុងតែបង្រៀនមុខវិជ្ជារបស់កំពូលអ្នកប្រាជ្ញមួយឈ្មោះ Napoleon Hill Napoleon Hill ណាហ្នឹងខ្ញុំចង់ធ្វើដៃគូជាមួយគាត់ណាប៉ុន្តែខ្ញុំគ្មានសមត្ថភាពនៅឡើយខ្ញុំឲ្យគាត់ធ្វើខ្ញុំមានមិត្តភក្តិម្នាក់ទៀតដែលសម្ដីមិនសូវប្រុសទេសម្ដីអាក្រក់ដូចខ្ញុំអញ្ចឹងអាក្រក់ជាងអាក្រក់តិចជាងខ្ញុំទេតែមិត្តភក្តិខ្ញុំម្នាក់នោះគាត់មានចិត្តថ្លើមចំពោះប្រទេសខ្មែរបាទឈឹម C H H I N ណាគាត់ជាមិត្តភក្តិខ្ញុំគាត់ចាស់ជាងខ្ញុំហើយគាត់ជាវេជ្ជបណ្ឌិត
គាត់ជាគ្រូពេទ្យមួយដ៏ចំណានល្បីល្បាញនៅទីក្រុងញូវយ៉កឈ្មោះគាត់ខ្ចៅសំរងដែលគាត់មានវេបសាយមួយឈ្មោះ e-library of cambodia គាត់មានវេបសាយមួយឈ្មោះ e-library of cambodia លោកខ្ចៅសំរងគាត់ជាមិត្តភក្តិខ្ញុំគាត់អាយុបងខ្ញុំណាគាត់អាយុបងខ្ញុំគាត់មកដើមទសវត្សរ៍ឆ្នាំ70គាត់មករៀនគាត់ក្លាយទៅជាវេជ្ជបណ្ឌិតដ៏ល្បីល្បាញមួយផ្នែកវះកាត់នៅទីក្រុងញូវយ៉កគាត់សម្ដីមិនសូវព្រោះទេប៉ុន្តែគឺជាមនុស្សដែលមាន dedication ខ្ពស់ជាមនុស្សដែលមានការតស៊ូធ្វើកិច្ចការខ្ពស់គាត់ឈ្មោះសំរងតកូលខ្ចៅគាត់ខំប្រឹងធ្វើផែនការ3-4ផែនការផែនការមួយដែលខ្ញុំពេញចិត្តជាងគេខ្ញុំបានបរិច្ចាគមួយចំនួនទៅផែនការហ្នឹងគឺគេហៅថា Cambodia Education Excellence Foundation មូលនិធិដែលតាក់ទងអំពីការបង្កើតអាហារូបករណ៍ឲ្យសិស្សក្រីក្រដែលឥឡូវនេះបានពង្រីកទៅដល់វិទ្យាល័យទោះបីយើងមានលុយកាក់តិចតួចណាប៉ុន្តែយើងចង់រើសសម្រាំងយកសិស្សដែលរៀនប៉ាកែហើយអត់មានលទ្ធភាពនឹងចាំសភៅចាំខ្លួនយើងជួយមួយចំនួនដើម្បីឲ្យគ្នាបានសុខសាន្តកម្មវិធីអាហារូបករណ៍ដែលដឹកនាំដោយលោកដុកទ័រខ្ចៅសំរងគឺជាកម្មវិធីតូចមែនប៉ុន្តែគឺជាកម្មវិធីដួងចិត្តជាកម្មវិធីដួងចិត្តល្អដែលនៅក្នុងសមាគមមួយឈ្មោះហៅថា Cambodia Education Excellence Foundation សូមបញ្ជាក់ណាអ្នកនយោបាយគេធ្វើនយោបាយចំណែក James Sock ចំណែក Timothy Chim ចំណែកលោកខ្ចៅសំរងអត់បានធ្វើនយោបាយទេខ្ញុំវិភាគនយោបាយខ្ញុំសង្កេតនយោបាយខ្ញុំអត្ថាធិប្បាយនយោបាយជាវិក្កមសង្គមប៉ុន្តែអត់ទេលោកខ្ចៅសំរងមានសមាគមមួយរៀបចំកម្មវិធីអាហារូបករណ៍សម្រាប់សិស្សឥឡូវនេះពង្រីកអាហារូបករណ៍ទៅសិស្សវិទ្យាល័យទៀតនោះមួយដុកទ័រខ្ចៅសំរងនឹងគាត់បានធ្វើកម្មវិធីមួយដែលខ្ញុំចូលរួមជាមួយគាត់ខ្លះដែរគឺកម្មវិធីសៀវភៅសិក្សាប្រចាំឆ្នាំកូនក្មួយណា apply បានកម្មវិធីសិក្សា4ឆ្នាំទៅយកសៀវភៅពីគាត់ពីសមាគមគាត់ដល់ពេលរៀនចប់ពង្វិលសភៅឲ្យវិញទៅយកសភៅឆ្នាំថ្មីទៀតឲ្យតែសភៅចាស់មិនបាត់ពង្វិលមកវិញយកសភៅឆ្នាំថ្មីរៀនរហូតដល់ចប់គេហៅថា textbook loan for the entire academic year ណានឹងក៏មកពីខ្ចៅសំរងដុកទ័រខ្ចៅសំរងបានធ្វើកិច្ចការមួយទៀតដែលមិនទាន់បានជោគជ័យទៅចាស់ទៅចង់នៅឡើយទេណា Cambodia Education Excellence Foundation excellent ធ្វើកិច្ចការមួយទៀតគេហៅថាណាណាគេហៅថាកម្មវិធីជួយបង្កើតនៅជំរកដ៏សំរុំសម្រាប់ខ្មែរមួយចំនួនកុំឲ្យតែយកផ្ទះនឹងទៅលក់កុំឲ្យតែយកខ្ទមនឹងទៅលក់កម្មវិធីមួយគេហៅ Habitat International International Habitat គេអាចជួយធ្វើផ្ទះឲ្យខ្មែរយើងនៅបាន
ប៉ុន្តែខ្មែរយើងត្រូវស្មោះត្រង់កុំលក់អាផ្ទះហ្នឹងពីព្រោះគេធ្វើឲ្យនៅមិនមែនគេធ្វើឲ្យលក់ទេណាបងប្អូនតើយល់ណានៅចំណុចហ្នឹងអញ្ចឹងលោកទីម៉ូទីឈិនដែលជាមិត្តភក្តិរបស់ខ្ញុំស្គាល់គ្នាយូរហើយនៅទីក្រុងញូវយ៉កខ្ញុំសូមអរគុណលោកដុកទ័រវេជ្ជបណ្ឌិតខ្ចៅសំរងដែលជាអ្នកទីក្រុងញូវយ៉កដែរប្រហែលថ្ងៃមុនទៅនឹងទូរស័ព្ទនិយាយគ្នាគាត់ថាអូជេមឯងពួក analytical នៅក្នុង political arena ឯងនេះខំបង្ធ្វើការអើគេជេរដូចតែគ្នានេះអាអ្នកធ្វើការរបៀបឯងនឹងក៏គេជេរជេមសុកឯងក៏គេជេរតែវាសំមុខហើយខ្ចៅសំរងគាត់និយាយថាសើចអើយសើចណាគាត់សើចតែទោះបីយ៉ាងណាក៏ដោយមិនមែនថាខ្ញុំនឹងទៅគេជេរគាត់ទៅគេជេរទេសូម្បីតែខ្ញុំជាមួយគាត់នឹងការធ្វើការជាមួយគ្នានឹងក៏ឆ្លោះគ្នាបន្តិចដែរអញ្ចឹងយើងមានអនុសាវរីយ៍មួយនៃការយកចិត្តទុកដាក់ចំពោះជនជាតិយើងដែលក្រៅអំពីថ្នាក់នយោបាយមិនមែនមានន័យថាអ្នកនយោបាយមិនច្រឡាញ់ជាតិទេប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រាប់ទៅវិញថាអាមនុស្សដូចខ្ញុំនឹងក៏វាចេះស្រឡាញ់ជាតិបន្តិចដែរ I love my country in a very very small capacity in a very very small degree in a very very little contribution ណាណាបងប្អូនតែខ្ញុំបាទសូមជំរាបប៉ុណ្ណឹងនិយាយអញ្ចឹងថ្ងៃនេះខ្ញុំនិយាយរឿងកូរ៉េខាងជើងកូរ៉េខាងត្បូងខ្ញុំនិយាយរឿងបង្កើតគណៈបកនយោបាយណាហើយខ្ញុំក៏និយាយអំពីរឿងនេះនោះរបស់ខ្ញុំដែលតាក់ទងណាណាដែលតាក់ទងរយុទ្ធហេងចៅឯងកើតមកជាមនុស្សត្រូវគិតខ្លួនឯងចៅចៅឯងទុកឲ្យអ្នកណាគិតខ្លួនយើងចៅហើយចៅកើតមកត្រូវគិតខ្លួនឯងហើយយើងជួយប្រទេសជាតិបានយើងជួយសហគមន៍យើងបានយើងជួយគ្រួសារយើងបានវាតាល់តែយើងប្រកែណាចៅណាបើយើងនឹងពេលលាប៉ាសាយរៀនសូត្រមិនដឹងអីអត់មានជោគជ័យក្នុងឆាកជីវិតយើងទៅជួយអ្នកណាបានជួយតែម៉ែយើងក៏ជួយមិនបានជួយតែឪយើងក៏ជួយមិនបានជួយបងប្អូនយើងជួយមិនបានទេអញ្ចឹងយើងត្រូវតែគិតខ្លួនឯងហើយកុំឲ្យព្រួយអារឿងគិតពេកណាចៅអាពាក្យគិតពេកហ្នឹងសម្រាប់ខ្ជិលទេចៅយើងត្រូវខំប្រឹងគិតណាចៅដូចខ្ញុំសប្ងៃព្រឹមឡើងខ្ញុំក្រោកឡើងខ្ញុំវាចុះពីចន្ទើមកខ្ញុំខំប្រឹងលុបមុខដុសថ្មិញហើយខ្ញុំប្រឹងរត់មកធ្វើការហើយឆ្លៀតធ្វើ live show ណានៅពេលខ្ញុំរងចាំផោះភេគេទម្លាក់ឲ្យខ្ញុំមិញហ្នឹងឡានគេមកគេទម្លាក់ផោះភេឲ្យខ្ញុំអញ្ចឹងខ្ញុំនឹងបញ្ចប់ live show របស់ខ្ញុំហើយរត់ទៅធ្វើការគាត់នៅស្រុកអាមេរិកនេះវាងាយអញ្ចឹងខ្ញុំមានស៊ូតណាខ្ញុំមានអាវធំខ្ញុំណាខ្ញុំពាក់ពីលើទៅខ្ញុំពាក់មួកទៅខ្ញុំអត់សូវប្រឡាក់ខ្លួននេះខ្ញុំតលីសែងហើយខ្ញុំជាមនុស្សម្នាក់ធ្វើការធ្ងន់ណាស់ខ្ញុំជាមនុស្សម្នាក់ធ្វើការធ្ងន់ខ្ញុំអាយុ60 plus ហើយខ្ញុំធ្វើការធ្ងន់ណាស់គិតមើលខ្ញុំមានរហូតនៅស្រួលណាណាបន្តែខ្ញុំឆ្លៀតធ្វើទាំងអស់ខ្ញុំមានកិច្ចការខ្ញុំធ្វើខ្ញុំមាន live show ខ្ញុំធ្វើខ្ញុំអត់មាន live show ធ្វើខ្ញុំធ្វើ video clip គឺខ្ញុំមិនដែលផ្ដាច់ខ្លួនចាញ់ពីណាខ្ញុំមិនដែលផ្ដាច់ខ្លួនចាញ់ពីសហគមន៍ខ្មែរទេខ្ញុំប្រើបច្ចេកវិទ្យាដើម្បីតាក់ទងណាលោកអ្នកអញ្ចឹងខ្ញុំបាទសូមជំរាបលាសូមជូនពរជូនជ័យសិរីមង្គលដល់លោកអ្នកនៅក្នុងទិវាចុងសប្តាហ៍ថ្ងៃនេះគឺជាព្រឹកថ្ងៃសុក្រ
នៅក្នុងប្រទេសខ្ញុំនៅហើយស្អែកខ្ញុំប្រហែលជាមិនបានធ្វើ live show ទេពីព្រោះស្អែកខ្ញុំត្រូវធ្វើដំណើរទៅចូលរួមក្នុងពិធីមង្គលការណាមួយទៅខ្ញុំពិធីមង្គលការហ្នឹងខ្ញុំប្រហែលជាអត់មានពេលទេខ្ញុំត្រូវមូដៃអាវលាត់ជើងខោដើម្បីជួយធ្វើការងារខ្ញុំមានមិត្តភក្តិដែលជាបងធ្លាប់រស់នៅជាមួយគ្នាស្កាលពី7 40ឆ្នាំ30ប្លាយឆ្នាំមុនខ្ញុំចង់ទៅការកូនគាត់ហើយខ្ញុំមិនបាននៅហូបការកូនគាត់ទេពេលព្រោះខ្ញុំវារវល់ពេកខ្ញុំក៏ទៅជួយសែនដូនតាមកកងជីដូនជីតាលើករាសីអីហើយប្រហែលជាទៅក្នុងភោជនីយដ្ឋានជួយមើលតុកមើលអីប្រហែលជាម៉ោង8កន្លះអីខ្ញុំម៉ោង8កន្លះយប់ស្អែកខ្ញុំក៏ដាក់មេផាយមកផ្ទះខ្ញុំវិញខ្ញុំបើកឡានរាប់100គីឡូនោះដូច្នេះហើយខ្ញុំត្រឡប់មកវិញហើយស្អែកខ្ញុំត្រូវធ្វើការលីថ្ងៃអាទិត្យខ្ញុំត្រូវធ្វើការលីសែងអញ្ចឹងខ្ញុំអាចនឹងធ្វើ live show ប្រហែលជាធ្វើ live show នៅក្នុងថ្ងៃអាទិត្យណាលោកអ្នកអញ្ចឹងលោកអ្នកប្រុសស្រីសូមបានសេចក្តីសុខសេចក្តីចម្រើនក្នុងទិវាចុងសប្តាហ៍នេះសូមឲ្យព្រះជាម្ចាស់ជួយថែរក្សាលោកអ្នកប្រុសស្រីសូមឲ្យលោកអ្នកប្រុសស្រីជាតិខេមរាមានស្មារតីជ្រះថ្លានិងបញ្ញាវៀងវៃសុខភាពបរិបូរអាយុយឺនយូរដើម្បីនឹងបានរស់នៅជាខ្មែរដ៏មានឧត្តមគតិមានកិត្តិយសមានសេចក្តីសុខសាន្តទៅមុខអងសូមសាធុសាធុទានសូមជម្រាបលា